មាំទីបានតចំនួនចង់នឹងថារថយន្តអីតោះទៅតាមនៅជាមួយនឹងខ្ញុំទាំងអស់គ្នានេះគឺរថយន្ត Isuzu D-Max V-Cross សេរីឆ្នាំ2025តោះទៅមើលលក្ខណៈពិសេសរបស់រថយន្តនេះជាមួយនឹងខ្ញុំទាំងអស់គ្នាជារថយន្ត Isuzu D-Max V-Cross សេរីឆ្នាំ2025ដែលរថយន្តនេះផងដែរបំពាក់មកជាមួយនឹងម៉ាស៊ីន Mazda 3.0 លីត្រឬក៏ 2999cc ដែលផ្ដល់កម្លាំងសេះរហូតដល់190 horsepower និងកម្លាំងរមួតរហូតដល់450 Nm រថយន្តនេះផងដែរបានបំពាក់មកជាមួយនឹងប្រអប់លេខ6វគ្គអូតូបូកលេខដៃដែលប្រើប្រាស់បច្ចេកវិទ្យា REV Tronic ដែលផ្ដល់ភាពងាយស្រួលនៅក្នុងការផ្លាស់ប្ដូរពីលេខ1ទៅលេខ1យ៉ាងរលូនក្នុងនោះផងដែរក៏មានអមមកជាមួយនឹងប្រព័ន្ធកាពីតាស 4x4 ផងដែរអ្វីដែលពិសេសជាងគេដែលធ្វើឲ្យរថយន្ត Isuzu D-Max V-Cross Model នេះមានភាពធន់មាំជាបានតចំនួនគឺដោយសារមកជាមួយនឹងប្រព័ន្ធជើងក្រោមគឺជាប្រភេទប្រព័ន្ធជើងក្រោមស្លាបប្រជាភ្លោះ Independent Double Wing Spoon ដែលធ្វើឲ្យរថយន្តនេះគឺមានភាពធន់មាំខ្លាំងតែម្ដងហើយអីដែលកាន់តែអស្ចារ្យជាងនឹងទៅទៀតគឺរថយន្តនេះអមមកជាមួយនឹងប្រព័ន្ធ Road Terrain Mode បង្កើតប្រសិទ្ធភាពក្នុងការបើកបរបានទាំងពង1និងពង2សម្រាប់ Road Terrain Mode នេះគឺមានមុខងារបែងចែកកម្លាំងទៅលើកង់ទាំង4បើសិនជាករណីកង់ណាមួយកំពុងតែជាប់ផុងខ្លាំងគឺវានឹងជំរុញកម្លាំងទាំងអស់ទៅកង់នោះដើម្បីជំនះពីឧបសគ្គឬក៏គេចផុតពីការផុងជ្រៅនឹងតែម្ដងហើយបន្ថែមពីលើនឹងទៀតក៏មានប្រព័ន្ធ Terrain Command ដែលជាប្រព័ន្ធបញ្ជាពីពង1ទៅពង2នឹងអាចជ្រើសរើសប្រើប្រាស់តាមស្ថានភាពផ្លូវជាក់ស្ដែងក្នុងនោះមានដូចជា 2H 4H 4L ហើយរថយន្តនេះដែរគឺអាចបើកបរចុះក្នុងទឹកបានកម្ពស់រហូតដល់8ទឹកចូលមកដល់ផ្នែកខាងមុខវិញម្ដងគឺរថយន្ត Isuzu D-Max V-Cross Model មួយនេះគឺបានបំពាក់មកជាមួយនឹងបណ្ណាពណ៌ខ្មៅដែលមើលទៅកាន់តែមានភាពស្រស់ស្អាតនិងអំណាចខ្លាំងនិងអមមកជាមួយនឹងចង្កៀងខាងមុខប្រភេទ LED ដែលជាប្រភេទថ្មីរបស់ Isuzu ដែលជា version BLED ដែលភ្ជាប់មកជាមួយនឹង Daytime Running Light ឬអំពូលបំភ្លឺពេលថ្ងៃបន្ថែមពីនេះក៏អមមកជាមួយនឹងភ្លើងកាត់អាប់ឬក៏fog lamp ផងដែរអ្វីដែលកាន់តែពិសេសលើសនឹងទៅទៀតគឺរថយន្តនេះអាចប្រើប្រាស់បញ្ជាបញ្ឆេះពីចម្ងាយបានចម្ងាយរហូតដល់20ម៉ែត្រនិងមានប្រព័ន្ធចាក់សោរដោយស្វ័យប្រវត្តិពេលអ្នកបើកបរដើរចេញពីរថយន្តចម្ងាយ3ម៉ែត្របើយើងងាកទៅមើលយ៉ាងកង់គឺជាប្រភេទយ៉ាងកង់អាលុយមីញ៉ូមពណ៌ខ្មៅ18អ៊ីនដែលមើលទៅគឺស្រស់ស្អាតខ្លាំងមែនទែនហើយចំណែកកញ្ចក់ចំហៀងគឺជាប្រភេទកញ្ចក់ក្តោបអូតូដែលមានអមមកជាមួយនឹង option blind spot monitor ដែលមានមុខងារផ្ដល់ដំណឹងករណីមានរថយន្តចង់វ៉ាចេញពីខាងក្រោយឬក៏ខិតជិតមកដល់បើយើងងាកទៅមើលស្តុកខាងក្រោយគឺជាប្រភេទស្តុក LED 3ជាន់ដែលរំលេចជាមួយនឹងអ៊ីមិតសញ្ញាភាពលេចធ្លោរបស់ Isuzu រថយន្តនេះដែរគឺបានបំពាក់មកជាមួយនឹងចង្កូតប្រភេទស្បែកដែលមើលទៅមានភាពស្រស់ស្អាតខ្លាំងហើយអមមកជាមួយនឹងកុងទ័រ LCD 7អ៊ីនបន្ថែមពីនោះទៀតក៏មានមកជាមួយនឹង Touch Screen 9អ៊ីនមួយទៀតដែលអាចប្រើប្រាស់បានមុខងារជាច្រើនជាពិសេសគឺប្រើប្រាស់ជាមួយនឹងប្រព័ន្ធកំសាន្តឬក៏ Control ទៅលើ Option មួយចំនួនក្នុងឡាននឹងតែម្ដងចំណែកកៅអីវិញគឺជាប្រភេទកៅអីអូតូស្រេបបាន8វគ្គដែលជាប្រភេទកៅអីស្បែកដែលមានភាពស្រស់ស្អាតខ្លាំងមែនទែនតែម្ដងសម្រាប់ម៉ាស៊ីនត្រជាក់វិញគឺជាប្រភេទម៉ាស៊ីនត្រជាក់ Isuzu ដែលអាច control សីតុណ្ហភាពរវាងអ្នកដំណើរនិងអ្នកបើកបរផ្សេងគ្នាបានហើយក្នុងនោះក៏មានម៉ាស៊ីនត្រជាក់ខាងក្រោយផងដែររថយន្តនេះក៏បានបំពាក់មកជាមួយនឹងកាមេរ៉ាខាងក្រោយមួយគឺជាប្រភេទកាមេរ៉ា guideline និងមានជាមួយនឹង sensor ចំនួន8គ្រាប់គឺខាងមុខ4គ្រាប់និងខាងក្រោយ4គ្រាប់រថយន្តនេះគឺមានពងសុវត្ថិភាពរហូតដល់7គ្រាប់ដែលអាចការពារអ្នកដំណើរក្នុងរថយន្តបានយ៉ាងល្អហើយក្នុងនោះផងដែរក៏មានមុខងារសុវត្ថិភាពជាច្រើនផ្សេងទៀតដូចជាប្រព័ន្ធ Frank ABS ដែលមានមុខងារការពារ Frank មិនឲ្យជាប់គាំងប្រព័ន្ធ Frank ABD ជួយបែងចែកកម្លាំងកង់នីមួយនីមួយដើម្បីជំនួយដល់ការចាប់ Frank ពេលមានឧបសគ្គប្រព័ន្ធ Frank ESC មានមុខងារគ្រប់គ្រងលំនឹងរថយន្តការពារក្រឡាប់ករណីបើកបរលើផ្លូវកោងប្រព័ន្ធ Frank TCS មានមុខងារការពាររអិលករណីបើកបរពេលភ្លៀងឬរើផ្លូវភក់ប្រ
រព័ន្ធ Frank HAS មានមុខងារជំនួយពេលឡើងចំណោតប្រព័ន្ធ Frank ADC មានមុខងារជំនួយពេលចុះចំណោតនិងមានប្រព័ន្ធសុខភាពជាច្រើនផ្សេងទៀតសម្រាប់នាងខ្ញុំគឺពេញចិត្តជាមួយរថយន្តនេះខ្លាំងមែនទែនដោយសារការរចនាជាមួយនឹងភាពទំនើបលាយជាមួយនឹងភាពធន់មាំនៅក្នុងរថយន្តតែមួយជាចុងក្រោយនាងខ្ញុំសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះជួបគ្នាវីដេអូក្រោយបាយបាយ